ទីតាំងសម្រាប់លំហែក្បែរក្រុងមួយនេះពិតជាមានទេសភាពនិងបរិយាកាសល្អខ្លាំងមែនទែនជាមួយនឹងការអភិវឌ្ឍមានការដាំដើមឈើជាម្លប់មានកញ្ចុះប្រក់ស្បូវវាស្មៅនិងស្រះទឹកដ៏ធំដែលអាចឲ្យយើងស៊ូជ្រៃលេងកម្សាន្តគយគន់សម្រស់អាគារខ្ពស់ទាបតូចធំក្នុងរាជធានីភ្នំពេញពីចម្ងាយក្រោមជំនោរខ្យល់ត្រជាក់ស័ក្តិសមជាទីកន្លែងអង្គុយលំហែកាយនិងជួបជុំមិត្តភក្តិជ្រឿនៗនិយាយគ្នាលេងហើយបើដាក់ជ្រលក៏អាចបោះតង់គេងនៅទីនេះបានថែមទៀតផងបងប្អូនចង់ដឹងអត់ថាទីតាំងសម្រាប់លំហែក្បែរក្រុងនេះស្ថិតនៅទីណាបើចង់ដឹងសូមបងប្អូនទាំងគ្នារីករាយទស្សនាវីដេអូនេះទាំងអស់គ្នាសូមជម្រាបសួរដូចជាសួស្តីបងប្អូនទាំងគ្នាវិលមកជួបខ្ញុំបាទធៀងសុចិត្រាយុវជនបេនេចរសារទីថ្មីម្ដងទៀតហើយមួយវីដេអូដំណើរកម្សាន្តថ្ងៃនេះដែរខ្ញុំបាទសូមណែនាំបងប្អូនទាំងគ្នាឲ្យមកស្គាល់កន្លែងបោះតង់សម្រាប់លំហែមួយកន្លែងដែលនៅក្បែរនឹងទីក្រុងភ្នំពេញខ្លាំងមែនទែនប៉ុន្តែមុននឹងខ្ញុំប្រាប់បងប្អូនពីទីតាំងកន្លែងមួយនេះខ្ញុំបាទសូមសួរបងប្អូនជាមុនសិនតើបងប្អូនណាខ្លះជាធីមថ្ងៃសៅរ៍ថ្ងៃអាទិត្យមិនចេះដេកផ្ទះអត់តែថ្ងៃសៅរ៍ថ្ងៃអាទិត្យមិនទាន់ទេឆាតសួរគ្នារកកន្លែងសម្រាប់លំហែកាយទៅហើយព្រោះគូក្បាលជាតែប្រាប់ថាចង់ចេញក្រៅរកកន្លែងបែបធម្មជាតិស្ងប់ស្ងាត់ចោលត្រជាក់មែនអត់តែពេលខ្លះស្ដាប់គ្នាអត់ត្រូវហើយពេលវេលាក៏ខ្លីចង់ចុះខេត្តចូលព្រៃឡើងភ្នំវិលល្ងាចក៏អត់បានទៀតមែនអត់ប៉ុន្តែខ្ញុំគិតថាពេលនេះលេងពិបាកទៀតហើយបើសិនជាបងប្អូនបានឃើញវីដេអូនេះហើយបងប្អូនមានពេលវេលាខ្លីបងប្អូនអាចសាកល្បងមកសម្រាប់បោះតង់លំហែនៅទីនេះបានព្រោះនៅទីនេះមិនត្រឹមតែមានទេសភាពនិងបរិយាកាសល្អប៉ុណ្ណោះទេប៉ុន្តែបងប្អូនក៏អាចយកបន្លែសាច់និងភេសជ្ជៈមកធ្វើម្ហូបញ៉ាំជុំគ្នាបានផងដែរដោយមិនមានការគិតលុយក្នុងការយករបស់មកញ៉ាំនៅទីនេះនោះទេហើយទាំងនេះគឺជាបន្លែសាច់ដែលពួកខ្ញុំបានទិញមកពីផ្សារដើម្បីធ្វើជាម្ហូបសម្រាប់អាហារថ្ងៃត្រង់ដែលមានកង្កែបអាំងអំបិលម្ទេសជាម្ហូបទី1សម្រាប់ម្ហូបទី2ពួកខ្ញុំសូមលាក់សិនហើយពួកខ្ញុំក៏មាននំគមទុកញ៉ាំលាងមាត់ក្រោយពេលបាយផងដែរនៅក្នុងពេលនេះអាចនិយាយបានថាខាងសុភាពនារីគាត់ទទួលខុសត្រូវក្នុងរឿងម្ហូបអាហារហើយខាងសុភាពបារ៉ុកកំពុងតែដំឡើងម៉ាស៊ីនកាហ្វេឆុងកាហ្វេបានតាន់ពីព្រឹកហើយនេះគឺជាសកម្មភាពនៃដំណាក់កាលនីមួយៗក្នុងការឆុងកាហ្វេយ៉ាងល្អិតល្អន់របស់បងប្រុសភក្ត្រាដែលជារៀមច្បងនៅក្នុងក្រុមបោះតង់របស់ពួកខ្ញុំបើតាមគាត់ប្រាប់ការឆុងកាហ្វេមិនមែនចេះតែឆុងឲ្យរួចពីដៃឬក៏ចេះតែប្រឹងសង្កត់ម៉ាស៊ីនឲ្យខ្លាំងៗដើម្បីឲ្យចេញទឹកកាហ្វេនោះទេប៉ុន្តែការឆុងកាហ្វេសុទ្ធតែមានក្បួនខ្នាតត្រឹមត្រូវច្បាស់លាស់ទើបអាចចេញជាកាហ្វេដែលមានក្លិនឈ្ងុយនិងរសជាតិឆ្ងាញ់ជាប់ចិត្តផាត់ក្រោយពីឆ្លងកាត់ដំណាក់កាលនីមួយៗនៃការឆុងកាហ្វេឥឡូវនេះកាហ្វេរបស់យើងបានសម្រេចជាលទ្ធផលហើយជាមួយនឹងកាហ្វេដែលមានក្លិនឈ្ងុយដាក់ជាមួយនឹងទឹកដោះគោស្រស់បង្កើនរសជាតិកាហ្វេទៅតាមចំណង់ចំណូលចិត្តរបស់យើងអាចនិយាយបានថាបរិយាកាសស្ងប់ស្ងាត់នៅទីនេះស័ក្តិសមនឹងការញ៉ាំកាហ្វេបណ្ដើរគយគន់សម្រស់ធម្មជាតិបណ្ដើរហើយក៏អាចគយគន់សម្រស់អាគារធំតូចខ្ពស់ទាបតម្រៀបគ្នាជាជួរយ៉ាងស្រស់ស្អាតនៅក្នុងទីក្រុងពីទីតាំងលំហែមួយនេះបានផងដែរម្យ៉ាងទៀតវាក៏អាចជួយដល់ផ្លូវអារម្មណ៍សុភាពនារីរបស់យើងដែលអាចឲ្យពួកគាត់បន្ធូរអារម្មណ៍ដោយការញ៉ាំកាហ្វេបណ្ដើរអាំងសាច់បណ្ដើរក្រោមជំនោរខ្យល់បក់យ៉ាងត្រជាក់និងក្រោមម្លប់ឈើដ៏ត្រឈឹងត្រឈៃនៅទីនេះផងដែរបាទឥឡូវនេះសមាជិកដែលពួកគាត់មានធរៈរវល់មិនទាន់ភ្លាមនៅពេលព្រឹកក៏បានមកដល់ហើយព្រមទាំងមានដងសន្ទូចយកមកជាមួយដើម្បីទូចត្រីកំសាន្តនៅទីនេះផងដែរហើយមួយសន្ទូចក្រោយមកក៏មានសមាជិកផ្សេងក៏បានមកដល់ទីនេះក្រោយពីពួកខ្ញុំបានផ្ញើរូបភាពនិងវីដេអូពីសម្រស់ទេសភាពដ៏ស្រស់ស្អាតនៅទីនេះពួកគាត់មិនត្រឹមតែមកតែឯងនោះទេប៉ុន្តែពួកគាត់បានបបួលមិត្តភ័ក្តិផ្សេងទៀតដែលមិនមែនជាសមាជិកនៅក្នុងក្រុមរបស់ខ្ញុំនោះទេប៉ុន្តែពួកគាត់សុទ្ធតែជាអ្នកចូលចិត្តដើរលេងបោះតង់ហើយក៏អាចនិយាយបានថាជាក្រុមសារអាទិត្យមិនចេះដេកផ្ទះក៏បានទិញសាច់និងភេសជ្ជៈមកចូលរួមជាមួយពួកខ្ញុំបាទបន្ទាប់ពីឃើញថាឥឡូវនេះសមាជិកទាំងអស់បានមកជួបជុំគ្នាអស់ហើយដូច្នេះមុខម្ហូបទី2និងទី3ក៏ចាប់ផ្ដើមរៀបចំតែម្ហូបទាំងនេះមានដូចជាស្ងោរជ្រក់សាច់គោព្រមទាំងកង្កែបអាំងអំបិលម្ទេសដែលកំពុងអាំងឡើងឈ្ងុយព្រមទាំងម្ហូបងាយៗតែពិសេសនោះគឺគោឡើងខ្ទះព្រោះសាច់គោនៅលើខ្ទះមិនមែននៅលើភ្នំអញ្ចឹងយើងហៅថាគោឡើងខ្ទះខ្ញុំជឿជាក់ថាបន្ទាប់ពីបងប្អូនបានទស្សនាវីដេអូទេសភាពដ៏ស្រស់ស្អាតនិងសកម្មភាពនានាក្នុងដំណើរកម្សាន្តបោះតង់សម្រាប់លំហែក្បែរក្រុងរបស់ពួកខ្ញុំហើយបងប្អូនប្រកាសជាចង់ដឹងច្បាស់អំពីទីតាំងដែលពួកខ្ញុំបានមកកម្សាន្តនេះស្ថិតនៅទីណាតាមពិតទៅទីតាំងនេះគឺនៅមិនឆ្ងាយពីរាជធានីភ្នំពេញនោះទេបើបងប្អូនមានបំណងមកកម្សាន្តនៅទីនេះបងប្អូនត្រូវធ្វើដំណើរមកកាន់កំពង់ចម្លងអរិយខ្សាត់ដែលនៅជាប់នឹងទីក្រុងរណបកោះពេជ្រដែលការធ្វើដំណើរត្រូវប្រើពេលប្រហែល30នាទីដើម្បីឆ្លងកាត់ទន្លេដ៏ធំល្វឹងល្វើយឆ្លងកាត់ពីខាងត្រើយខាងកោះពេជ្រទៅកាន់ត្រើយខាងស្រុកអរិយខ្សាត់ខេត្តកណ្ដាលពេលបងប្អូនចេញផុតពីកំពង់ចម្លងអរិយខ្សាត់បងប្អូនត្រូវបន្តដំណើរមកត្រង់រហូតដល់ផ្លូវបំបែកធំមួយជាប់នឹងវត្តមួយដែលមានឈ្មោះថាវត្តសវណ្ណសាគរបងប្អូនត្រូវបត់ឆ្វេងរួចបន្តដំណើរទៅត្រង់ប្រហែលជា30នាទីហួសវិទ្យាល័យព្រែកលួងបន្តិចបងប្អូននឹងឃើញផ្លូវបេតុងធំមួយបត់ទៅខាងស្ដាំបងប្អូនចូលតាមផ្លូវនេះដែលវាគឺជាផ្លូវឆ្ពោះទៅកាន់តំបន់អភិវឌ្ឍន៍ 9NG ពេលធ្វើដំណើរនៅលើផ្លូវនេះបងប្អូននឹងស្រស់ស្រាយជាមួយនឹងធម្មជាតិនៅអមសងខាងផ្លូវមានវាលស្រែនិងបឹងឈូកជាច្រើនដែលបឹងឈូកទាំងនេះសុទ្ធសឹងតែមានម្ចាស់មិនមែនកាត់ឡើងដោយឯងទេហើយនៅទីនេះក៏គេមានលក់ជាបន្លែនិងសាច់ធម្មជាតិជាច្រើនផងដែរដូច្នេះបងប្អូនអាចទិញបន្លែនិងសាច់នៅទីនេះដើម្បីយកទៅធ្វើម្ហូបញ៉ាំនៅកន្លែងសម្រាប់លំហែបានផងដែរបាទឥឡូវនេះខ្ញុំបាទសូមនាំអារម្មណ៍បងប្អូនទាំងគ្នាមកទស្សនាកម្សាន្តពីសម្រស់ទេសភាពដ៏ស្រស់ស្អាតពីលើអាកាសនៅតំបន់អភិវឌ្ឍន៍ 9NG ហើយបន្តិចទៀតនេះបងប្អូននឹងបានដឹងអំពីទីតាំងដែលពួកខ្ញុំមកសម្រាប់លំហែនៅក្នុងវីដេអូខាងមុខបន្ទាប់ពីវីដេអូពីលើអាកាសនេះ
បាទបងប្អូនទាំងគ្នានេះហើយគឺជាទីតាំងកន្លែងដែលពួកខ្ញុំមកកំសាន្តបោះតង់សម្រាប់លំហែដែលវាស្ថិតក្នុងទីតាំងតំបន់កំសាន្ត 9NG ហើយទីតាំងដែលពួកខ្ញុំមកអង្គុយលេងសម្រាប់លំហែបោះតង់គឺវាស្ថិតនៅក្នុងរង្វង់ដែលខ្ញុំបានបង្ហាញនៅលើអេក្រង់ពេលខ្ញុំហៅទីនេះថា 9NG ប្រហែលជាមានបងប្អូនខ្លះគិតថាខ្ញុំហៅខុសព្រោះធ្លាប់តែលើកគេហៅថា 7NG ប៉ុន្តែទីនេះគឺគេហៅ 7NG មែនប៉ុន្តែឥឡូវនេះគេកែប្រែទៅជា 9NG ហើយសូម្បីតែច្រកចូលក៏គេបានកែរឿងអក្សរទៅជា 9NG ផងដែរហើយនេះគឺជាច្រកចូលទៅខាងក្នុងកន្លែងដែលអាចបោះតង់សម្រាប់លំហែដែលមានឈ្មោះថា Jack Garden ជាចុងក្រោយសូមបងប្អូនទាំងគ្នារីករាយទស្សនាសកម្មភាពរបស់ពួកខ្ញុំក្នុងការមកកំសាន្តនៅទីនេះហើយនៅពេលយប់ពួកខ្ញុំក៏បានទិញរបស់ពិសេសយកមកធ្វើម្ហូបគឺជ្រក់ពោះសង្សឿហត់ក្តៅចិត្តខ្លាំងមែនទែនហើយបើបងប្អូនមកកំសាន្តនៅទីនេះចាំថ្ងៃបន់ធំនោះបងប្អូននឹងបានឃើញការបាញ់ជ្រួតពីរាជធានីភ្នំពេញថែមទៀតផងបាទសកម្មភាពដំណើរយប់យកម៉ូតូទៅទុកខ្លាចចោលលួចបាទចោះពីទួលបាទទាំងកណ្ដាលរាត្រីបាទមកព្រួយមកអេតុបដៃតុបធ្វើអីក្នុងភាសាគេតុបទេអេដូចព្រុសមកតុបប្រាវមើលប្រើម៉ូតូតិចអាចสกัดมาโต้ไงนั่งចេញសាច់គោ2គីឡូតែគោពិសេស1គីឡូ30ម៉ឺនយេសំខាន់សกัดម៉ូតូចំថ្ងៃក្រងរៀងសម្បត្តិមានកញ្ជួយទៀតទេអូអែមសែមនេះទៅកាប់ទៅវ៉ាវមែនធម្មតានេះ2ម៉ែត្រនេះอันนี้ป่วยគេមិនពោះស្អីទេសងសឿហ្មងវ៉ាវកដាយប់នេះសងសឿនេះអត់ពើពុនពើទេតែអាហ្នឹងវាបុកដាច់ញ៉ែវាទៅកាត់ដល់អើយ៉ាត់ដោយដៃវើយអត់មានថែមរៀមណាไอ้กับข้างចិត្តមកនេះមែនกับខាងមកกับខាងចិត្តปวดចង់សួរថាម៉េចឥឡូវសួរថាអ្នកថតហ៊ានស៊ីពวดហ៊ានស៊ីឲ្យតែឆ្អិនហើយចេះបើថាអ្នកថតហ៊ានចាប់ពวดចាប់ពោះហ៊ានឯពួកហ៊ានលិតពោះឲ្យបានហើយឯងចិត្តលិតពោះដែរអាចគូឯងចិត្តលិតមែនដែរខាន់កុំឲ្យថែមរៀមដៃបានហើយanh cho thỏi không mà liệt sao không ai mê xí mê là pui nhưng mà sao cái men pui gì ấy ở bên đây quá hành lý con mùi ê xong kìa đây bao bộ đó nè chui mơ biết đâu nè du bị trơn này cho không còn ăn mơ biết nè không thọt pua thọt nhóm này một pua đấy nè làm chơi mẹ à đi baครับสโลวีออกเฮงเสียกาลิเตอร์วิชาอาบอะไรโอเคปูเฮ้ยเสียกาเลยอุ้ยโยนเลยใส่ตุ้มไหมใส่ตุ้มมาได้อยู่ไอ้ยังอยู่ให้ยังไงใจเนื้อหลบลืมอะไรตีเจ็ดมั้งมาเว้ยจ้ะมาเว้ยบ้านเว้ยตาตุกรมจรานิโรจิมร้องแต่เราให้เงินดี It's all about Tile Survive, where you'll experience the most chill gaming vibe. บอกตรงนี้ให้เลยหมุนตัดท็อปกูเจ็ดอ่ะนั่นเองแต่ไหนไม่เป็นน้องnhom bài đông pua thì cái thằng nhom lại em mình được bài đông pua hử nhom khai đảo ấy nè lại thằng nhom mình bài đông chỉ pua hử
nhắm đất rồi nhắm đất ô cái đà vô mẹ trong vậy thằng này nó ngày nhậm vậy ra ê cái đàm po thằng đấy tụi bọn nói cái tha ở mong bụng mũi cái tao đi hay còn tay coi bị thử nè hạt nằm má nè hạt nằm má tắc mai đang máu nè là ní bà trong vậy tha món ní bà món cứ bà bầm bậy giật là hay bà tái cứ còn từกับมงแต่เวกเยกสบายเรื่องเปียปิดเนี่ยสระภูมิคอเขาเนี่ยบ่าเนี่ยก็เนี่ยยัยปีศาจเสียงเจ้าเนี่ยกับโป๊ดเนี่ยบ้าแต่บ้องยัยปีศาจคอเขาเนี่ยให้จังไม่ยัยนี่เหรอไม่นำเป็นเจ็ดบ่าบ่าโอเคดำโก้บ่าดำกู้โอเคนี่บ่านี่สระเนี่ยยัยบ่าหันมันเนี่ยยัยบ่าlấy cái áo vậy chứ đà bà ở đây cô ấy cái ở tại cô mình đừng cố cô tắt cái sạch cô rồi mình nấu nó dây mày mình nâng ở cái dòng vậy sắp điện cô đến cái nào của mình cố bà cùng về nhé bà về nhé bà lên mình nhặt tao té bà lên nhặt tao té hay